អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយពីមានរឿងម្ដាយតារាចម្រៀងពេជ្រសូលីកាសម្លាប់គេរួចមកស្រាប់តែអ្នកនាងទូចស្រីលក្ខបានចេញមុខនិយាយថាចាតើទូចស្រីលក្ខគាត់បាននិយាយបែបណានោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាដោយដែលប្រិមត្តបានទទួលជ្រាបរួចមកហើយតាក់ទងនឹងព័ត៌មានដែលកាលពីថ្ងៃទី12ខែមករាឆ្នាំ2020ម្សិលមិញនេះមានករណីឃាតកម្មដ៏រន្ធត់មួយដែលស្ត្រីម្នាក់ត្រូវបានឃាតករសម្លាប់ដែលជនសង្ស័យរូបនេះគឺជាម្ដាយបង្កើតរបស់តារាចម្រៀងដ៏ល្បីគឺកញ្ញាពេជ្រសូលីកាជនរងគ្រោះដែលស្លាប់មានឈ្មោះងិនសុកលីភេទស្រីអាយុ50ឆ្នាំជនជាតិខ្មែរចំណែកឯជនសង្ស័យមានឈ្មោះសិនស្រីនាងភេទស្រីអាយុ45ឆ្នាំជនជាតិខ្មែរមុខរបរនៅផ្ទះស្នាក់នៅកន្លែងកើតហេតុខាងលើយ៉ាងណាមិញនៅព្រឹកថ្ងៃទី13ខែមករាឆ្នាំ2020នេះសមត្ថកិច្ចជាច្រើនអ្នកបាននាំខ្លួនជនសង្ស័យជាជនដៃដល់ដែលត្រូវជាម្ដាយបង្កើតរបស់តារាចម្រៀងល្បីកញ្ញាពេជ្រសូលីកាមកធ្វើត្រាប់សកម្មភាពក្រោយសម្លាប់ស្ត្រីអ្នកចងការប្រាក់ម្នាក់យ៉ាងរន្ធត់ដោយសារភ្លើងប្រច័ណ្ឌស្រីស្រឡាញ់ស្រីភេទដូចគ្នាដោយឡែកជុំវិញករណីខាងលើនេះដែរអ្នកនាងទូចស្រីលក្ខបានសម្ដែងនៅអារម្មណ៍ក្រៀមក្រំជាខ្លាំងចំពោះគ្រួសារសពជាពិសេសចំពោះកញ្ញាពេជ្រសូលីកាដែលទទួលរងនៅរឿងដ៏សោកសៅមួយនេះដែលម្ដាយខ្លួនខ្លាចទៅជាឃាតករនិងទទួលរងនៅភាពអាម៉ាស់ថែមទៀតផងនោះទន្ទឹមនឹងនេះដែរអ្នកនាងទូចស្រីលក្ខក៏បានលើកឡើងឲ្យដឹងថាក្នុងនាមខ្ញុំជារៀមច្បងសិល្បៈរួមអាជីពជាមួយគាត់គឺខ្ញុំសូមលើកទឹកចិត្តប្អូនស្រីឲ្យមានភាពរឹងមាំហើយអ្វីដែលប្អូនត្រូវគិតនោះគឺនៅពេលនេះគឺកូននៅក្នុងផ្ទៃរបស់ប្អូនហើយប្អូនត្រូវក្រោកឈរដើម្បីបង្ហាញពីភាពរឹងមាំរបស់ប្អូនឲ្យមនុស្សគ្រប់គ្នាបានឃើញថាប្អូនមិនចោះចាញ់នឹងពាក្យសម្ដីរបស់នរណាម្នាក់ឡើយសំខាន់គឺប្អូនត្រូវគិតថ្ងៃបន្ទាប់គឺកូនប្អូននិងសុខភាពប្អូនហើយប្អូនខ្លួនឯងត្រូវតែយកឈ្នះគ្រប់បញ្ហាទាំងអស់ប្អូនគឺជាម្ដាយដ៏អស្ចារ្យរបស់កូនប្អូនហើយប្អូនជាប្រពន្ធដែលល្អសម្រាប់ស្វាមីប្អូនបងជឿជាក់ថាប្អូនមិនចោះចាញ់នឹងពាក្យសម្ដីរបស់មនុស្សសូមឲ្យបងប្អូនទាំងអស់គ្នាលើកទឹកចិត្តគាត់ផងព្រោះពេលនេះប្អូនស្រីកំពុងមានទំនួលទៀនតោះកុំឲ្យប្អូនស្រីបាក់ទឹកចិត្តឲ្យសោះចាបន្តពីរឿងរ៉ាវដ៏រន្ធត់បានកើតឡើងពេលនេះសិល្បករសិល្បករនីជាច្រើនបាននាំគ្នាលើកទឹកចិត្តដល់អ្នកនាងពេជ្រសូលីកាដែលគាត់មកជួបប្រទះនឹងរឿងបែបនេះហើយខ្លួនកំពុងតែមានទំនួលទៀនហើយនេះគឺជាសារលើកទឹកចិត្តដល់ល្អមួយសម្រាប់អ្នកនាងទូចស្រីលក្ខដែលគាត់លើកទឹកចិត្តដល់ពេជ្រសូលីកាឲ្យតស៊ូដើម្បីកូនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា